សម្រាប់បងប្អូនអ្នកសិក្សាដែលចង់បង្កើនចំណេះដឹងក៏ដូចជាជំនាញភាសាអង់គ្លេសរបស់ខ្លួនទៅតាមជំនាញដែលចង់សិក្សាក៏ដូចជាកម្រិតដែលបងប្អូនចង់សិក្សាឥឡូវនេះគេមិនដូចមានការបង្កើតឬក៏ផលិតរៀបចំជាកញ្ចប់សិក្សាដើម្បីបងប្អូនងាយស្រួលសិក្សាដែលមានក្នុងនោះគឺមាន6កញ្ចប់សិក្សាធំៗដែលកញ្ចប់នីមួយៗមានតែយើងបានរៀបចំជាវគ្គសិក្សានៅក្នុងនឹងហើយមួយទៀតគឺយើងមានជាសៀវភៅផ្ដល់ជូនបងប្អូនផងដែរជាការ free ជូនណាហើយកញ្ចប់នីមួយៗគឺមានការ discount ថែមទៀតផងអញ្ចឹងមានប្រជាណិតទាំងការ discount ចំណេញបានទាំងសៀវភៅដើម្បីយកទៅសិក្សាកញ្ចប់ទី1ដែលខ្ញុំនឹងបង្ហាញបងប្អូនគឺកញ្ចប់ beginner តែកញ្ចប់នេះសម្រាប់បងប្អូនគេហៅថាកម្រិតទាបតែក្នុងនោះមាន4វគ្គហើយយើងមានសៀវភៅ free ចំនួន2ក្បាលជាសៀវភៅពុំណាណាគឺសៀវភៅHeadway និងសៀវភៅ Fact and Figure នេះសម្រាប់វគ្គសិក្សាដែលយើងមានណាយើង free ហើយលើសពីនោះទៀតគឺយើងបូកបន្ថែមសៀវភៅគេមនុស្ស2ក្បាលថែមទៀតណាបងប្អូនគឺអញ្ចឹងសរុបទៅមកកញ្ចប់នេះបងប្អូនបាន4ក្បាលទាំងសៀវភៅពុំសិក្សានិងសៀវភៅគេមនុស្ស free បន្ថែមទៀតចំនួន2ក្បាលណាណាហើយសម្រាប់កញ្ចប់ទី2នេះគឺខ្ញុំឲ្យឈ្មោះថាកញ្ចប់grammar ឬក៏វេយ្យាករណ៍ណាណាក្នុងនោះមាន4វគ្គសិក្សាហើយយើងមាន free សៀវភៅដូចគ្នាដែរគឺមានសៀវភៅ TOEFL នេះសម្រាប់វគ្គ TOEFL grammar ហើយយើងមានសៀវភៅមួយទៀតគឺសៀវភៅសម្រាប់សៀវភៅវគ្គ understanding using English grammar ហើយដូចគ្នានឹងវគ្គទី1អញ្ចឹងគឺចប់ទី1ហ្នឹងណាគឺយើង free សៀវភៅគេមនុស្ស2ក្បាលបន្ថែមទៀតណាសម្រាប់កញ្ចប់នេះសម្រាប់រៀនជាកញ្ចប់នេះយើងឲ្យបងប្អូននៅសៀវភៅពុំហើយយើងក៏បន្ថែមនៅសៀវភៅអូខេមើលដែរយើងផលិតបាន2ក្បាលទៀតអញ្ចឹងវា4ក្បាលគេចប់ទី3អឺសម្រាប់បងប្អូនចង់រៀនភាសាអង់គ្លេសទូទៅណាឬក៏គេចប់បែបភាសាអង់គ្លេសទូទៅ General English ណាណាដែលយើងបដោតដោយប្រើប្រាស់សៀវភៅ New Headway ចាប់តាំងពីកម្រិត Beginner អឺ Elementary ហើយនិង Pre-intermediate អញ្ចឹងក្នុងនោះយើងមាន4វគ្គបូកទាំងវគ្គ Free មួយវគ្គនោះណាគឺយើងបន្ថែមសៀវភៅ3ក្បាលដោយវាបានឃើញណាមាន beginner elementary និង pre intermediate សម្រាប់វគ្គរបស់វានឹងតែម្ដងណាហើយលើសពីនោះទៀតដូចកញ្ចប់មុនអញ្ចឹងយើង free សៀវភៅគេមនុស្ស2ក្បាលទៀតណាអញ្ចឹងសរុបទៅមានថាវូនទទួលបាន5ក្បាលសម្រាប់កញ្ចប់នេះទាំងសៀវភៅពុំនិងសៀវភៅដែលយើងផ្ដល់ជូនរបស់គេមនុស្សកញ្ចប់ទី4ណាសម្រាប់បងខ្សោយអំណានខ្សោយពាក្យនិងអំណានណាគឺចប់នេះគឺចប់ reading vocabulary read and reading ដែលមាន4វគ្គសិក្សាដូចបង្ហាញហើយមាន free សៀវភៅដូចគ្នាណាមានសៀវភៅកម្រិត1កម្រិត2កម្រិត3យើងដាក់ជូនបងប្អូនដែរដើម្បីឲ្យត្រូវទៅនឹងវគ្គសិក្សាដែលបងប្អូនមានហើយលើសពីនោះដូចគេចប់ប្រដងគឺយើងមាន free សៀវភៅគេឌូ2ក្បាលមានសៀវភៅការនិងសៀវភៅពាក្យកសែតណាអញ្ចឹងសរុបទៅបងបាន5ក្បាលទាំងសៀវភៅរៀនសៀវភៅពុំនិងសៀវភៅ KVD free ជូនអញ្ចឹងមានថាបងអាចបានទាំងវគ្គបានទាំងសៀវភៅអញ្ចឹងចំណេញច្រើនកញ្ចប់ទី5ដែលយើងទើបផលិតទេកញ្ចប់នេះគឺកញ្ចប់គេថាសំណេរសម្រាប់បងដឹកខ្សោយសំណេរយើងមានវគ្គវេយ្យាករណ៍បូកនឹងវគ្គសំណេរខ្មែរទៅអង់គ្លេសហើយយើងមានសៀវភៅ free ជូនដូចគ្នាណាបងយើងមានសៀវភៅgrammar ចំនួន2បូកនឹងសៀវភៅគេមនុស្ស2ក្បាលទៀតអញ្ចឹងវាបាន4ក្បាលសម្រាប់វគ្គនេះណាគេចាប់ក្រោយគេចាប់ធំជាងគេគេចាប់កូនបើនេះចំណេញ 50% គឺ discount 50% រួចរាល់ហើយគឺទទួលបាន14វគ្គសិក្សានៅក្នុងខាតទពួររបស់យើង
រៀនបាន14វគ្គហើយបានសៀវភៅពុំណាសម្រាប់រៀនទាំង14វគ្គហ្នឹងចំនួន8ក្បាលហើយយើងមានថែមទៀតព្រោះថែមសៀវភៅគេមីឌូនេះ2ក្បាលទៀតអញ្ចឹងសរុបទៅកញ្ចប់ទី6នេះកញ្ចប់14វគ្គសិក្សានេះគឺបានសៀវភៅរត់10ក្បាលណាហ្នឹងហើយបងចាប់អារម្មណ៍កញ្ចប់មួយណាតើតុងព្រមការងារបានណាពេញចិត្តកញ្ចប់ណាកម្រិតភាសាអង់គ្លេសកម្រិតណាចង់រៀនកញ្ចប់មួយណាជំនាញណាដែលខ្សោយអាចពង្រឹងជំនាញមួយហ្នឹងហើយតេតុងព្រមការងារបានការប្រជុំពីថ្ងៃនេះដល់ថ្ងៃទី9មិថុនា2024ណាហើយបងប្អូនចំណេញទាំងការ discount ហើយចំណេញទាំងសិភៅយកទៅមើលយកទៅទុកមើលទៀតណាអញ្ចឹងអាចតេតុងបានអរគុណ